នឹងឯសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការដកនៅកាក់ cryptocurrency ផ្សេងៗដែលមាននៅក្នុង exchange ចូលមកកាន់ធនាគារនៅក្នុងស្រុកខ្មែររបស់យើងដោយសារតែវីដេអូមុនគឺខ្ញុំបានធ្វើការបង្ហាញពីរបៀបនៃការបង្កើតនៅ exchange Binance Bybit ឬក៏ Bitget ជាដើមខ្ញុំបានធ្វើការបង្ហាញអស់ហើយសម្រាប់ exchange ទាំងអស់នោះគឺយើងអាចធ្វើការ hold បាទនិយាយទៅគឺសម្រាប់ផ្ទុកនៅកាក់ cryptocurrency យើងអាចធ្វើការ hold ឬក៏យើងធ្វើការផ្ទុកនៅកាក់ផ្សេងៗអញ្ចឹងណាអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញតែម្ដងថាតើបងប្អូនទាំងអស់គ្នានៅពេលដែលមាននៅកាក់ cryptocurrency ទាំងអស់ហ្នឹងហើយបងប្អូនទាំងអស់គ្នាអាចធ្វើការដកចាយតាមវិធីណានេះគឺជាសំណួរដែលបងប្អូនថ្មីតែងតែចង់ដឹងបាទពីរបៀបនៃការដកលុយតែម្ដងអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញមួយជំហានម្ដងទៅកាន់បងប្អូនទាំងអស់គ្នាហើយសម្រាប់បងប្អូនដែលមិនទាន់មាននៅ exchange ទាំងអស់នេះទេបងប្អូនទាំងអស់គ្នាអាចមើលបាទវីដេអូរបៀបនៃការបង្កើតដែលខ្ញុំដាក់ link នៅខាងក្រោមនៃវីដេអូមួយនេះហើយសម្រាប់បងប្អូនដែលមិនទាន់បាន subscribe បាទទៅលើ channel YouTube របស់ខ្ញុំទេបងប្អូនទាំងអស់គ្នាក៏អាចជួយបាទ subscribe ម្នាក់មួយទៅហើយបន្តមកធ្វើការដាក់នៅរូបសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីបន្ថែមទៀតហ្នឹងហើយដោយសារតែពេលនេះគឺខ្ញុំមានទឹកប្រាក់បាទគឺមានចំនួន$1000ជាងអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការដកលុយនេះចេញមកខាងក្រៅតែម្ដងប៉ុន្តែដើម្បីធ្វើការដកបាទនៅលុយចេញមកធនាគារនៅក្នុងស្រុកខ្មែររបស់យើងគឺបងប្អូនទាំងអស់គ្នាត្រូវលក់នៅកាក់ដែលបងប្អូនទាំងអស់គ្នាមានហ្នឹងឲ្យទៅជា USDT ជាមុនសិនដោយសារតែនៅក្នុង exchange បើយើងប្រើ P2P ដើម្បីធ្វើការដកលុយសុទ្ធណាលុយ cryptocurrency ហ្នឹងឲ្យទៅជាលុយសុទ្ធចូលមកកាន់ធនាគារនៅក្នុងស្រុកខ្មែររបស់យើងគឺយើងត្រូវតែលក់បាទនៅកាក់ដែលយើងមានឲ្យទៅជា USDT មានន័យថាយើងត្រូវមាន USDT នៅក្នុង account របស់យើងអញ្ចឹងខ្ញុំសូមបញ្ជាក់ថាចេះទោះបីជាបងប្អូនទាំងអស់គ្នាមានកាក់អីក៏ដោយណាមិនខ្វល់ថាកាក់ណាហើយមាននៅក្នុង wallet ណាទេទោះបីជាបងប្អូនទាំងអស់គ្នាមាននៅក្នុង Trust Wallet ក៏ដោយមាននៅ Bitget Wallet ក៏ដោយមាននៅក្នុងបាទ MetaMask ក៏ដោយអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែវេឬក៏បាញ់កាក់ហ្នឹងចូលមកកាន់ Exchange Binance ជាមុនសិនមកនៅពេលដែលលុយហ្នឹងលោតចូលមកកាន់ Exchange Binance ហើយបងប្អូនទាំងអស់គ្នាអាចធ្វើការលក់បានហើយណាឥឡូវដើម្បីធ្វើការលក់នៅកាក់ទាំងអស់ហ្នឹងឲ្យទៅជា USDT បងប្អូនទាំងអស់គ្នាអាចកលេច10000ទៅត្រង់ចំណុចនេះហើយនិយាយទៅគឺយើងនឹងឃើញពាក្យថា trade តែយើងចុចទៅលើពាក្យថា trade អូខេនៅពេលដែលយើងចូលមកកន្លែងហ្នឹងគឺបងប្អូនទាំងអស់គ្នានឹងឃើញកន្លែងនេះយើងឃើញវាថា convert បាទ spot stock ឬក៏ P2P នេះគឺ P2P នេះឥឡូវបងប្អូនទាំងអស់គ្នាខ្ញុំឧទាហរណ៍ប៉ុន្តែបងប្អូនទាំងអស់គ្នាត្រូវមើលនៅឈ្មោះកាក់របស់បងប្អូនទាំងអស់គ្នាណាបាទដោយសារតែខ្ញុំមិនអាចធ្វើការបង្ហាញឲ្យគ្រប់កាក់ដើម្បីឲ្យបងប្អូនទាំងអស់គ្នាយល់បាននៅត្រង់ចំណុចហ្នឹងសំខាន់គឺបងប្អូនទាំងអស់គ្នាដែលថ្មីត្រូវយល់ថាយើងមាននៅកាក់ណាមួយយើងត្រូវលក់កាក់ហ្នឹងឥឡូវយើងកន្លែងមកមើលត្រង់ចំណុចនេះប៉ុន្តែបងប្អូនទាំងអស់គ្នាត្រូវចូលមកផ្នែកនៃ sport ណាបើសិនជាយើងនៅផ្នែកផ្សេងយើងចូលមកផ្នែកនៃ sport មកអូខេបន្ទាប់មកយើងត្រូវមើលកន្លែងនេះណាកន្លែងហ្នឹងអញ្ចឹងខ្ញុំឃើញកន្លែងនេះដោយសារតែមាន BNB ជាមួយនឹង USDT ហើយអញ្ចឹងខ្ញុំចុចកន្លែងហ្នឹងបងប្អូនទាំងអស់គ្នាក៏ចុចកន្លែងហ្នឹងដែរបន្ទាប់មកយើងមានកាក់ណាមួយឥឡូវទៅថាខ្ញុំមាននៅកាក់ Ethereum បាទខ្ញុំវាយតែ ETH មកគឺខ្ញុំលោតមកកន្លែងនេះហើយណាគឺឃើញ Ethereum ច្រើនមែនតើបងប្អូនទាំងអស់គ្នាវាយកាក់ដែលយើងមានអូខេបន្ទាប់មកយើងត្រូវកលេចមកមើលត្រង់ចំណុចនេះយើងនឹងឃើញថាបាទ ETH បាទ Ethereum ណាបាទ Ethereum ជាមួយនឹង USDT ហើយយើងមើលខាងក្រោមទៀតបាទ Ethereum ជាមួយនឹង FD USD ហើយសម្រាប់ខាងក្រោមគឺយើងនឹងឃើញ Ethereum ជាមួយនឹង USDC ណាអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវលក់បាទកាក់ដែលយើងមានឲ្យទៅជា USDT អញ្ចឹងយើងត្រូវយកខាងលើតែម្ដងណាយកខាងលើអូខេឥឡូវឧទាហរណ៍ថាចេះបងប្អូនទាំងអស់គ្នានៅត្រង់ចំណុចនេះយើងមានចំនួនប្រមាណកាក់ក៏យើងអាចលក់បានប៉ុណ្ណឹងដែរណាហើយបងប្អូនទាំងអស់គ្នានៅពេលដែលយើងចូលមកគឺយើងត្រូវលក់អញ្ចឹងយើងមើលកន្លែងនេះយើងឃើញ buy ហើយនឹង sell អញ្ចឹងយើងត្រូវយកផ្នែកនៃ sell ព្រោះយើងត្រូវការលក់បើសិនជាបងប្អូនទាំងអស់គ្នាមាន USDT យើងចង់ទិញកាក់ណាចូលយើងត្រូវឈរកន្លែង buy ប៉ុន្តែយើងចង់លក់ដែលយើងចូលមកផ្នែកនៃ sell ហើយបន្ទាប់មកឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាមានចំនួនប្រមាណ Ethereum អញ្ចឹងយើងអាចអូសនេះយកម្រាមដៃអូសកន្លែងហ្នឹងឲ្យអស់ក៏បានដែរណាដោយសារតែខ្ញុំអត់មានលើឧទាហរណ៍ថាបើសិនជាយើងមានមួយ Ethereum ប៉ុន្តែយើងអត់ចង់លក់មួយ Ethereum ទេយើងចង់លក់ត្រឹមតែ0.4បាទ4អញ្ចឹងណាបាទអញ្ចឹងយើងលក់បាន$754ណាក្នុង0.4 Ethereum ហ្នឹងអញ្ចឹងយើងគ្រាន់តែចុចទៅលើ sell ទៅគឺរួចរាល់ហើយណាប៉ុន្តែកន្លែងនេះក៏វាអត់អាចឲ្យយើងលក់បានភ្លាមៗដែរដោយសារតែវាជាប់ limit កន្លែងនេះអញ្ចឹងយើងចុចកន្លែងហ្នឹងបើសិនជាយើងចង់លក់ភ្លាមៗកុំឲ្យជាប់ limit គឺយើងរើស market មកប៉ុន្តែបើសិនជាអាចទេយើងយក limit ទៅវាល្អជាងណាបាទអូខេអញ្ចឹងកន្លែងនេះយើងលក់ហើយគឺរួចរាល់ហើយអញ្ចឹងមានន័យថា Ethereum របស់ខ្ញុំហ្នឹងគឺទៅជា USDT ហើយបងប្អូនទាំងអស់គ្នាត្រូវមើលផងកន្លែងនេះបាទ Ethereum ជាមួយនឹង USDT អូខេបន្ទាប់ពីយើងលក់ហើយបងប្អូនទាំងអស់គ្នាត្រូវកលេចមកមើលនៅត្រង់ចំណុចនេះណាយើងនឹងឃើញពាក្យថា access បាទអូខេអញ្ចឹងយើងចុចកន្លែងហ្នឹងមកបន្ទាប់មកលុយរបស់យើងគឺមាននៅក្នុងនេះបាទក្នុង spot បាទក្នុង spot អញ្ចឹងយើងចូលមកផ្នែកនៃ spot មកបាទនេះគឺ USDT របស់ខ្ញុំអញ្ចឹង
យើងត្រូវតែវានៅ USDT របស់យើងនឹងឲ្យចូលមកកាន់បាទ funding ជាមុនសិនណាអូខេអញ្ចឹងដើម្បីធ្វើការ transfer បានបងប្អូនទាំងអស់គ្នាអាចកលេចមកមើលត្រង់ចំណុចនេះយើងនឹងឃើញពីថា transfer ហើយឬក៏បងប្អូនទាំងអស់គ្នាមិនឃើញកន្លែងហ្នឹងយើងអាចចុចទៅលើ USDT របស់យើងក៏បានអូខេបន្ទាប់មកយើងនឹងឃើញពីថា transfer ដូចគ្នាអញ្ចឹងយើងចុចទៅលើថា transfer អូខេបន្ទាប់ពីចុចទៅលើ transfer បងប្អូនទាំងអស់គ្នាអាចកលេចមកមើលខាងលើមកយើងនឹងឃើញពីថា funding ជាមួយនឹង spot អញ្ចឹងយើងត្រូវវេពី spot ឲ្យទៅក្នុង funding អញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវយកម្រាមដៃចុចកន្លែងនេះចុចកន្លែងហ្នឹងមកបងប្អូនគ្នាឃើញទេ spot ខាងលើ funding នៅខាងក្រោមអញ្ចឹងយើងត្រូវធ្វើយ៉ាងណាឲ្យ spot នៅខាងលើឬក៏ funding គឺនៅខាងក្រោមអូខេអញ្ចឹងអតិថាខ្ញុំនឹងធ្វើការដកលុយចេញចំនួន1000បាទ100 11ទៅចោះបាទខ្ញុំនឹងធ្វើការដកចេញប៉ុណ្ណឹងណាអញ្ចឹងបន្តមកយើងគ្រាន់តែចុចទៅលើថា confirm transfer យើងចុចតែប៉ុណ្ណឹងមកបាទគឺរួចរាល់ហ្នឹងហើយបន្តមកយើងគ្រាន់តែចុចទៅលើថា OK មកបាទហើយបងប្អូនទាំងអស់គ្នាមើលមកនៅក្នុង spot របស់ខ្ញុំអស់ហើយនៅសល់តែលុយ$73ទេបើយើងចូលមកកាន់ផ្នែកនៃ funding គឺលុយនៅក្នុងនឹងទាំងអស់$1100បាទ$11អូខេអញ្ចឹងឥឡូវលុយនេះគឺនឹងចូលមកកាន់ផ្នែក funding ហើយបន្តមកគឺយើងអាចចាប់ផ្ដើមធ្វើការលក់ចេញបានហើយអញ្ចឹងដើម្បីធ្វើការលក់ឬក៏ដកលុយនឹងចូលមកកាន់ធនាគារនៅក្នុងស្រុកខ្មែររបស់យើងបងប្អូនទាំងអស់គ្នាត្រូវចូលមកផ្នែកនៃ home នៅពេលដែលយើងចូលមកផ្នែកនៃ home ហើយបងប្អូនទាំងអស់គ្នាត្រូវចុចកន្លែងសញ្ញា trade 3នៅខាងលើអូខេបន្ទាប់មកយើងនឹងឃើញពាក្យថា P2P ប៉ុន្តែបើសិនជាបងប្អូនទាំងអស់គ្នាចូលមកមិនឃើញបាទពាក្យថា P2P ទេបងប្អូនទាំងអស់គ្នាត្រូវចុចទៅលើពាក្យថាបាទ more service ណាយើងចុចកន្លែងហ្នឹងបន្ទាប់មកយើងគ្រាន់តែ search នៅកន្លោននេះមកយើង search ពាក្យថាបាទ P បាទ 2P យើង search តែប៉ុណ្្នឹងមកគឺយើងនឹងឃើញនេះណាបាទអញ្ចឹងយើងចុចទៅលើ P2P នឹងមកហើយបន្ទាប់មកយើងនឹងចូលមកដល់ចំណុចនេះនៅពេលដែលចូលមកដល់ចំណុចនេះគឺយើងត្រូវមើលដែរជួនកាលនៅពេលដែលយើងចូលមកយើងនៅកន្លែងនេះផ្នែកនៃ Express ណាបាទអញ្ចឹងយើងត្រូវធ្វើយ៉ាងណាក៏ដោយយើងត្រូវចូលមកផ្នែកនៃ P2P នៅពេលដែលយើងចូលមកផ្នែកនៃ P2P ហើយបងប្អូនទាំងអស់គ្នាដែលថ្មីប្រហែលជាកន្លែងនេះនឹងឃើញ load ជាលុយរៀលខ្មែរហើយអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវចុចកន្លែងហ្នឹងហើយយើងត្រូវរើសបាទនៅUSD ណា USD នេះឃើញទេយើងត្រូវចុចទៅលើនឹងមកគឺវានឹង load បាទ USD ឯនេះឃើញទេបាទនៅពេលដែល load USD ហើយបងប្អូនទាំងអស់គ្នាត្រូវតែធ្វើការចុចកន្លែងនេះមួយទៀតនេះកន្លែងដូចរូបឆ្លៅហ្នឹងយើងចុចកន្លែងហ្នឹងបន្ទាប់ពីចុចកន្លែងហ្នឹងហើយគឺបងប្អូនទាំងអស់គ្នាអាចបាទធ្វើការបើកនៅមុខងារមួយចំនួនយើងអាចបើកយកតែ verify ទៅបានហើយណាហើយបន្ទាប់មកបងប្អូនទាំងអស់គ្នាអាចអស់ឡើងលើបន្តិចបាទនៅពេលដែលយើងអស់ឡើងលើបងប្អូនទាំងអស់គ្នាត្រូវរើសបាទនៅផ្នែកមួយចំនួនទៀតតែបងប្អូនទាំងអស់គ្នានឹងឃើញកន្លែងនេះណាបាទ payment method ហ្នឹងយើងអាចចុចកន្លែងនេះមកនេះចុចកន្លែងហ្នឹងអូខេបន្ទាប់មកយើងនឹងឃើញធនាគារជាច្រើនទៀតណាដែលយើងអាចរើសឥឡូវខ្ញុំនឹងធ្វើការរើសតែបាទ ABA ហើយនឹង Acilida ទេបងប្អូនទាំងអស់គ្នាចង់រើសវិញអីគឺមានដែរនៅក្នុងហ្នឹងណាបាទអញ្ចឹងខ្ញុំយកបាទនៅ Acilida Bank ហើយបន្ទាប់មកយើងចុចទៅលើថា confirm មកបាទគឺរួចរាល់ហើយបន្ទាប់មកយើងត្រូវមើលកន្លែងនេះទៀតកន្លែង country នេះគឺបងប្អូនទាំងអស់គ្នាត្រូវធ្វើយ៉ាងណារើសបាទយកនៅ Cambodia បើអត់ឃើញអញ្ចឹងទេយើងចុចទៅលើ all កន្លែងនេះមកអូខេយើង search មកណាយើង search បាទ Cambodia អញ្ចឹងមកនេះ Cambodia គឺ load មកណាកម្ពុជាអញ្ចឹងយើង select លើកម្ពុជានឹងមកហើយយើងចុចទៅលើ confirm បន្ទាប់ពីយើងបំពេញបាទនៅត្រង់ចំណុចនេះរួចរាល់ហើយបងប្អូនទាំងអស់គ្នាអាចបាទនិយាយទៅគឺយើងមើលអស់មកបាទណាបន្ទាប់មកយើងគ្រាន់តែចុចទៅលើថា confirm បាទ confirm មកគឺរួចរាល់នេះឃើញទេបើសិនជាចូលមកក្រោយកន្លែងនេះយើងអាចរើសតែកន្លែងនេះក៏បានដែរណាយើងរើសតែពីរហ្នឹងទៅគឺរួចរាល់ហើយអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាបន្ទាប់ពីយើងរើសរួចរាល់ហើយយើងនឹងឃើញកន្លែងនេះផ្នែកនៃ buy ហើយនិង sell បងប្អូនទាំងអស់គ្នាបើសិនជាយើងចង់ទិញនៅ USDT ចូលមកកាន់ exchange របស់យើងគឺយើងត្រូវចូលផ្នែកនៃ buy ប៉ុន្តែបើសិនជាយើងបាទចង់ធ្វើការដកបាទនៅ USDT របស់យើងជាលុយសុទ្ធចូលមកកាន់ធនាគារនៅក្នុងស្រុកខ្មែររបស់យើងគឺយើងត្រូវចូលមកផ្នែកនៃ sell ព្រោះយើងត្រូវការលក់អូខេតោះឥឡូវបងប្អូនទាំងអស់គ្នាកន្លែងនេះបងប្អូនទាំងអស់គ្នាច្បាស់ជាឃើញហើយម្ដុំនេះជួនកាលកន្លែងដែលយើងលក់នេះជួនកាលយើងលក់ទៅចំណេញប៉ុន្តែថ្ងៃនេះអត់ចំណេញទេគឺយើងត្រូវលក់ក្នុង$1គឺយើងទទួលបានត្រឹមតែ0.99ទេណាបាទគឺយើងឃើញស្រាប់ហើយនៅក្នុងនេះក៏បងប្អូនទាំងអស់គ្នាមាន$10គឺយើងដកបានដែរប៉ុន្តែគាត់ថាសេវាវាកាត់រៀងថ្លៃអញ្ចឹងណាគឺយើងមើលទៅតាមនេះណា$10ឃើញទេបាទ$10បាទទៅ5000អញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវមើលកន្លែងហ្នឹងអញ្ចឹងខ្ញុំឧទាហរណ៍ថាខ្ញុំនឹងរើសបាទនៅកន្លែងនេះគឺយើងឃើញ15នាទីបាទហើយយើងក៏ត្រូវតែមើលកន្លែងនេះដែរនេះឃើញទេកន្លែងនេះបាទគឺយើងមើលកន្លែងហ្នឹងដែរដើម្បីទុកចិត្តតែឥឡូវខ្ញុំនឹងធ្វើការមើលបាទនៅកន្លែងណាមួយដែលខ្ញុំនឹងធ្វើការលក់ឲ្យគាត់ណាអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើការរើសទៅតាមហ្នឹងដូចខ្ញុំបានបង្ហាញមិញអញ្ចឹងណាបាទយើងត្រូវធ្វើការរើសនៅកន្លែងណាដែលមាននិយាយទៅតាមចំនួនទឹកប្រាក់បាទដូចនេះអញ្ចឹងគឺចាប់ពី$1000បាទទៅ$1,200ណាប៉ុន្តែយើងបានតែ0.99ទេកន្លែងខាងលើគឺមានរៀងខ្ពស់ជាងហ្នឹងឥឡូវខ្ញុំនឹងធ្វើការលក់ឲ្យគាត់នេះណា
បាទអូខេអញ្ចឹងយើងគ្រាន់តែចុចទៅលើ cell អូខេចុចទៅលើ cell ហើយបន្តមកទៀតបងប្អូនទាំងអស់គ្នានៅខាងក្រោមនេះប្រហែលជាមានពាក្យថា add bank ណាប៉ុន្តែដោយសារតែខ្ញុំបានធ្វើការ add រួចរាល់ហើយអញ្ចឹងហើយគឺឃើញនេះលេខកុងធនាគាររបស់ខ្ញុំគឺនៅកន្លែងហ្នឹងអញ្ចឹងខ្ញុំឧទាហរណ៍ម្ដងទៀតបងប្អូនទាំងអស់គ្នាត្រូវចុចកន្លែងហ្នឹងមកប្រហែលបើសិនជាឃើញ add អញ្ចឹងចុចកន្លែងហ្នឹងហើយបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងឃើញកន្លែងសញ្ញាបូកមួយណាយើងអាចចុចទៅលើសញ្ញាបូកហើយបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងឃើញកន្លែងនេះណាយើងនឹងឃើញ ABA អញ្ចឹងកន្លែងនេះបងប្អូនទាំងអស់គ្នាត្រូវធ្វើការចុចកន្លែងហ្នឹងទៅបងប្អូនទាំងអស់គ្នាត្រូវចុចកន្លែងហ្នឹងរើសទៅលើធនាគារណាមួយដែលយើងដាក់យើង add ប្រហែលធនាគារក៏បានដែរណាដោយសារខ្ញុំនឹងដាក់ ABA ហើយខ្ញុំសូមបញ្ជាក់ឡើងវិញសម្រាប់ Exchange Binance បងប្អូនទាំងអស់គ្នាគឺមិនអាចបាទធ្វើការផ្លាស់ប្ដូរឈ្មោះបានឡើយបើសិនជាយើងចង់ធ្វើការដកបាទលុយចូលមកកាន់ធនាគារនៅក្នុងស្រុកខ្មែររបស់យើងលុះត្រាតែឈ្មោះរបស់យើងបាទនៅក្នុង Exchange Binance ហើយនឹងធនាគារនៅក្នុងស្រុកខ្មែររបស់យើងគឺជាឈ្មោះតែមួយអញ្ចឹងឧទាហរណ៍ថាចេះបើសិនជាបងប្អូនទាំងអស់គ្នាឈ្មោះកណាប៉ុន្តែយើងចង់ដកលុយយើងយកធនាគារបុគ្គលខយកមកដាក់ណាយក bank ធនាគារបុគ្គលខយកមកដាក់គឺអត់បានទេណាគឺលុះត្រាតែបងប្អូនទាំងអស់គ្នាមានណានៅធនាគារខ្លួនឯងឈ្មោះដូចគ្នានឹងតែម្ដងបងប្អូនទាំងអស់គ្នាឃើញកន្លែងនេះគឺអត់អាចចុចបានទេហើយបន្ទាប់មកយើងអាចកលេចមកមើលខាងក្រោមយើងនឹងឃើញពាក្យថា account number មានន័យថាយើងត្រូវធ្វើការបំពេញនៅលេខកុងធនាគាររបស់យើងខ្ញុំគិតថាបងប្អូនទាំងអស់គ្នាប្រហែលជាបានស្គាល់ហើយនៅលេខកុងធនាគារហើយកន្លែងនេះខ្ញុំសូមមិនបញ្ជាក់ច្រើនទេគឺលេខកុងធនាគារដែលយើងអាចទទួលលុយបានហើយកន្លែងនេះគឺសម្រាប់កុងដុល្លារហើយបន្ទាប់មកយើងអាចកលេចមកមើលខាងក្រោមគឺកុងលុយខ្មែរណាហើយកន្លែងហ្នឹងគឺយើងបំពេញក៏បានអត់ក៏បានដែរហើយបន្ទាប់មកទៀតខ្ញុំអស់ឡើងលើបងប្អូនទាំងអស់គ្នាក៏អាចបាទធ្វើការ screenshot នៅបាទ QR code របស់យើងមកដាក់នៅកន្លែងនេះក៏បានដូចគ្នាកន្លែងនេះក៏គេដាក់ថា optional ដែរដាក់ក៏បានអត់ក៏បានបន្ទាប់ពីយើងធ្វើការដាក់រួចរាល់យើងនឹងឃើញថា confirm នៅខាងក្រោមនេះយើងគ្រាន់តែចុចទៅលើថា confirm ទៅគឺជាប់ហើយណាព័ត៌មានរបស់យើងដែលយើងត្រូវទទួលលុយគឺជាប់ហើយបាទឥឡូវខ្ញុំចេញពីកន្លែងហ្នឹងខ្ញុំចូលមកដល់ផ្នែកនៃលក់អូខេអញ្ចឹងឧទាហរណ៍ថាខ្ញុំមានចំនួន1100បាទ11ណា1111ដុល្លារតែប្រាក់ដែលខ្ញុំទទួលបានគឺបានតែ1000បាទ99ទេណាបាទគឺខាតសេវាបាទប៉ុណ្ណឹងបាទអូខេបន្ទាប់ពីយើងធ្វើការបំពេញកន្លែងហ្នឹងរួចរាល់បងប្អូនទាំងអស់គ្នានឹងឃើញថាបាទ place order ណាយើងចុចកន្លែងហ្នឹងអូខេបន្ទាប់ពីយើងចុចកន្លែងហ្នឹងហើយបងប្អូនទាំងអស់គ្នាយើងនឹងឃើញបាទផ្នែកនៃ chat យើងអាចចុចទៅលើផ្នែកនៃ chat មកអូខេបន្ទាប់មកយើង hi ទៅគាត់មួយទៅបាទ hi បងអញ្ចឹងទៅបាទយើងចង់បញ្ជាក់ថាយើងធ្វើការលក់លុយរបស់យើងហ្នឹងហើយបងប្អូនទាំងអស់គ្នាដោយសារតែគាត់បាទមានតែ AC អញ្ចឹងគាត់សុំ QR អញ្ចឹងខ្ញុំនឹងធ្វើការ send QR ឲ្យគាត់ណាអូខេខ្ញុំនឹងធ្វើការរើសនៅ QR code អូខេបន្ទាប់មកខ្ញុំចុច send ឲ្យគាត់អូខេនេះគឺ QR ដែលខ្ញុំ send ឲ្យគាត់ណាបន្ទាប់មកនិយាយទៅបងប្អូនទាំងអស់គ្នាមិនចាំបាច់ធ្វើតាមខ្ញុំទេដោយសារតែបងប្អូនទាំងអស់គ្នាបានធ្វើការបំពេញព័ត៌មានរួចរាល់ហើយដោយសារតែគាត់ខ្ញុំឆាតមួយគាត់ទៅគាត់ថាគាត់មានតែលុយនៅក្នុង AC ហើយគាត់សុំនៅ QR code AC អូខេអញ្ចឹងខ្ញុំគ្រាន់តែ send នៅ QR code ឲ្យគាត់ទៅតែសម្រាប់បងប្អូនទាំងអស់គ្នាដូចជាមិនចាំបាច់ទេអូខេបន្តមកទៀតបងប្អូនទាំងអស់គ្នាអាចរងចាំបន្តិចណាកន្លែងនេះតែបន្តិចទៀតហ្នឹងលុយគឺនឹងលោតចូលមកកាន់កុងធនាគាររបស់យើងហើយអញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើការរងចាំអូខេបងប្អូនទាំងអស់គ្នាឥឡូវគឺខ្ញុំទទួលបានហើយនៅទឹកប្រាក់នេះណាអូខេអញ្ចឹងបន្ទាប់ពីយើងទទួលបានលុយនេះហើយលុយហ្នឹងក៏លោតចូលទៅកុងធនាគាររបស់យើងដែរនេះបាទគឺ alert មកឃើញទេគឺបង្ហាញថាយើងទទួលបានហើយបងប្អូនទាំងអស់គ្នាត្រូវចូលទៅមើលកុងធនាគាររបស់យើងទៅខ្ញុំអូសពីលើចុះខាងក្រោមគឺឃើញហើយនេះបាទចំនួនទឹកប្រាក់ដែលខ្ញុំទទួលបានអូខេអញ្ចឹងបន្ទាប់មកយើងគ្រាន់តែចុចទៅលើពាក្យថាបាទ payment receive កន្លែងនេះបងប្អូនទាំងអស់គ្នាខ្ញុំសូមបញ្ជាក់បន្តិចបើសិនជាបងប្អូនទាំងអស់គ្នាច្រឡំចេញមកខាងក្រៅច្រឡំចេញខាងក្រៅយើងអាចចូលមកវិញគឺយើងអាចបាត់កន្លែងមិញប៉ុន្តែมันជាបញ្ហាទេបងប្អូនទាំងអស់គ្នាត្រូវចូលមកមើលកន្លែងនេះណា order អូខេបន្ទាប់មកបងប្អូនទាំងអស់គ្នាគ្រាន់តែចុចទៅលើចំណុចនឹងម្ដងទៀតមកអូខេនេះណាយើងនឹងចូលមកដល់ចំណុចនឹងដដែលហើយអញ្ចឹងយើងចុចទៅលើពាក្យថា payment receive បន្ទាប់មកយើងគ្រាន់តែចុចខាងក្រោមនេះណាខាងក្រោមនេះមានន័យថាយើងទទួលបាននៃទឹកប្រាក់ហ្នឹងបន្ទាប់មកខ្ញុំចុចទៅលើថាបាទ confirm អូខេតែប៉ុណ្្នឹងទៅបងប្អូនទាំងអស់គ្នាហើយយើងធ្វើការដោះសោទៅតាមហ្នឹងទៅណាខ្ញុំចុចទៅលើនេះដោយសារតែខ្ញុំប្រើ passkey អូខេអញ្ចឹងខ្ញុំបានធ្វើការផ្ទេរលុយហ្នឹងទៅឲ្យគាត់រួចរាល់ហើយណាបាទគឺរួចរាល់ហើយអញ្ចឹងកន្លែងនេះក៏បងប្អូនទាំងអស់គ្នាអាចបាទធ្វើការឲ្យមេដៃទៅគាត់អីចឹងទៅណាដើម្បីនិយាយទៅឲ្យអ្នកក្រោយគាត់បានមើលថាការទិញលក់ជាមួយគាត់ហ្នឹងគឺវាលឿនឬក៏យើងអាច comment បន្ថែមបាននៅកន្លែងមិញណាប៉ុន្តែខ្ញុំអត់បានធ្វើការ comment ទេអូខេតើឥឡូវបងប្អូនទាំងអស់គ្នាកន្លែងនេះដូចជាអត់មានអីច្រើនទេណាខ្ញុំបានធ្វើការលក់លុយរួចរាល់បើសិនជាខ្ញុំចេញមកខាងក្រៅមកលុយរបស់ខ្ញុំគឺអស់ហើយបាទណា
បាទចំណុចចេញមកខាងក្រៅបាទលុយអស់ហើយសល់តែ$79តែប៉ុណ្ណោះហ្នឹងហើយអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូនេះបងប្អូនទាំងអស់គ្នានឹងយល់ពីរបៀបនៃការដកលុយបាទជា cryptocurrency ចូលមកកាន់ធនាគារនៅក្នុងស្រុកខ្មែររបស់យើងហើយបើសិនជាបងប្អូនទាំងអស់គ្នាមានចម្ងល់នៅត្រង់ចំណុចណាអាចធ្វើការ comment នៅខាងក្រោមនៃវីដេអូនេះបានហ្នឹងហើយបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ